អ្វីបរិសុទ្ធជាងក្តីស្រឡាញ់របស់អ្នកចំពោះគ្រួសារឡើយដូច្នេះហើយអ្នកតែងតែផ្ដល់នូវអ្វីដែលល្អបំផុតទៅពួកគេអង្គពូរ៉ូបរិសុទ្ធដោយក្តីស្រឡាញ់របស់អ្នកម្ដាយចំពោះកូនចាជំរាបសួរកញ្ញាហេងសារីតាចារីតាគឺជានិស្សិតឆ្នាំទី1 Department ប្រព័ន្ធផ្សព្វផ្សាយនៅសាគមនាគមន៍នៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញហើយរីតាគឺជាយុវជនខ្មែរម្នាក់ដែលប្រឡងតេស្តសមត្ថភាពភាសាអង់គ្លេសទទួលបានពិន្ទុខ្ពស់ជាងគេគឺ 8.5 ថ្ងៃនេះខ្ញុំចង់សាកសួរនីតាបន្តិចទាក់ទងទៅនឹងការរៀនភាសាអង់គ្លេសហើយទទួលបានជោគជ័យអញ្ចឹងជាសំណួរដំបូងនីតាមានមោទនភាពទេដែលខ្លួនឯងគឺជាបេក្ខជនកម្ពុជាទី1ដែលប្រឡងភាសាអង់គ្លេសបាន 8.5 ហើយជាពិន្ទុដែលមិនធ្លាប់មានពីមុនមកអញ្ចឹងតាមពិតធ្លាប់មានប្រហែលជា 2-3 នាក់ដែរពីមុនដែលគេធ្លាប់បាន 8.5 អញ្ចឹងប៉ុន្តែដូចជំនាន់នេះមានតែខ្ញុំអញ្ចឹងខ្ញុំមានអារម្មណ៍ថារំភើបដែលបាន 8.5 ធ្លាប់គិតថាខ្លួនឯងទទួលបានលទ្ធផលល្អបែបហ្នឹងទេដោយសារតែយើងទើបតែអាយុ17ឆ្នាំហើយក្មេងជាងគេពេលដែលដឹងលទ្ធផលហ្នឹងខ្ញុំរៀងដូចខ្ពស់ចិត្តដែរថាដល់ឡើង 8.5 អញ្ចឹងប៉ុន្តែការដែលប្រឡងហើយនេះខ្ញុំមានអារម្មណ៍ថាខ្ញុំធ្វើបានរៀងច្រើនហើយល្អអញ្ចឹងដែរប៉ុន្តែនៅតែរៀងដូចខ្ពស់ចិត្តតិចដែរពេលដែលដឹងលទ្ធផលហ្នឹងក៏ប៉ុន្តែតើរីតានៅពេលដែលបានលទ្ធផលហួសពីការរំពឹងទុកអញ្ចឹងទៅអារម្មណ៍របស់យើងយ៉ាងម៉េចហើយគិតថាយើងពិតជាមានសមត្ថភាពបែបហ្នឹងមែនឬក៏យ៉ាងម៉េចខ្ញុំរៀនអង់គ្លេសតាំងពីតូចដែរអញ្ចឹងហើយការមុននឹងប្រឡងខ្ញុំក៏បានត្រៀមអីអញ្ចឹងដែរហើយខ្ញុំមានអារម្មណ៍ថាបានអញ្ចឹងក៏វាភាសាមួយដែរដែលខ្លួនបានខំប្រឹងដែរអញ្ចឹងមុននឹងប្រឡងតេស្តសមត្ថភាពភាសាអង់គ្លេសវាថាត្រៀមរយៈពេលប្រហែលទៅដើម្បីឲ្យមុនប្រឡងខ្ញុំត្រៀមសម្រាប់តា IELTS ហ្នឹងហ្មងគឺត្រៀមប្រហែលជា2ខែកន្លះមុនព្រោះកាលហ្នឹងខ្ញុំរៀននៅ ACE ហើយ ACE ហ្នឹងដើម្បីឲ្យ graduate បានគេតម្រូវឲ្យយើងប្រឡង IELTS ហ្នឹងអញ្ចឹងខ្ញុំ practice ក្នុងថ្នាក់ផងហើយក្រៅថ្នាក់ផងរក tip អី online ខ្លួនឯងអញ្ចឹងទៅវាអាចជាកត្តាជំរុញទេដោយសារតារីតារៀនភាសាអង់គ្លេសតាំងពីអាយុ7ឬក៏8ឆ្នាំមកហើយវាមិនមែនដោយសារតែកត្តាយើងត្រៀមរយៈពេលប្រហែល 2-3 ខែមុនតែខ្ញុំមិនមែនមកពីត្រៀម 2-3 ខែមុនទេគឺត្រៀមយូរឆ្នាំហើយព្រោះខ្ញុំរៀនតាំងពីតូចហ្នឹងគឺបណ្ដោះតាំងពីហ្នឹងមកអញ្ចឹងវារយៈពេលច្រើនឆ្នាំហើយគ្រាន់តែថាខ្ញុំត្រៀមសម្រាប់តែប្រឡង IELTS ហ្នឹងហ្មងគឺ2ខែកន្លះហ្នឹងប៉ុន្តែដូចត្រៀមភាសាអង់គ្លេសខ្លួនឯងរៀនភាសាអង់គ្លេសអញ្ចឹងគឺរាប់ឆ្នាំអញ្ចឹងណាអញ្ចឹងយើងមិនអាចនិយាយថាត្រៀមតែ2ខែកន្លះហ្នឹងបានទេត្រូវបូកបញ្ចូលទាំងឆ្នាំទាំងអស់ដែលធ្លាប់រៀនមកបើតាមរីតាផ្ទាល់តើមានកត្តាអីជំរុញឲ្យរីតារៀនភាសាអង់គ្លេសតាំងពីតូចអញ្ចឹងធម្មតាដូចភាសាអង់គ្លេសវាត្រូវការសម្រាប់ដូចចូលធ្វើការអីអញ្ចឹងឬក៏បើចង់ទៅរៀនស្រុកក្រៅអញ្ចឹងយើងត្រូវការភាសាអង់គ្លេសអញ្ចឹងព្រោះវាភាសាអន្តរជាតិអញ្ចឹងតែណាក៏គេប្រើច្រើនអីអញ្ចឹងហើយការពីនៅតូចអញ្ចឹងបើម៉ាក់ប៉ាគាត់ដឹងពីសារៈសំខាន់ពីភាសាអង់គ្លេសអញ្ចឹងគាត់ដាក់ឲ្យរៀនតាំងពីតូចមកអញ្ចឹងទៅត្រឡប់មកការរៀនភាសាអង់គ្លេសហើយនឹងការប្រឡងតេស្តបានជោគជ័យហួសពីការរំពឹងទុក 8.5 នឹងវិញទីតាអាចមានកលឹះអីសំខាន់តាក់ទងនឹងការរៀនភាសាអង់គ្លេសទេយើងត្រូវអានហើយនឹងស្ដាប់ច្រើនសម្រាប់ខ្ញុំផ្ទាល់ខ្ញុំអានច្រើនគឺអានសៀវភៅរឿងអានព័ត៌មានអីចឹងគឺអានបានច្រើនអញ្ចឹងខ្ញុំដឹងពាក្យពាក្យ vocabulary ហ្នឹងវាកាន់តែច្រើននឹងទៅតាមនឹងអញ្ចឹងទៅអញ្ចឹងពេលណាដែលប្រឡង reading ក៏ដោយប្រឡង writing ក៏ដោយហើយសូម្បីតែ speaking អីហ្នឹងក៏វាជួយដែរពីព្រោះយើងដាក់ចេះពាក្យហ្នឹងប្រើពាក្យហ្នឹងអញ្ចឹង
វាជួយតាមនឹងទាំងអស់ ចុះការស្រាវជ្រាវការមើលទូរទស្សន៍វាជាផ្នែកមួយសម្រាប់ជួយ ចាជួយស្ដាប់ណែខ្ញុំក៏មើលទូរទស្សន៍ផងអង់គ្លេសអីច្រើនអញ្ចឹងដែរហើយស្ដាប់វិទ្យុអីក៏ស្ដាប់ផងអង់គ្លេសអីចឹងដែរហើយអញ្ចឹងទៅវាបានស្ដាប់ផងបានអានផងអីចឹងហើយការដែលខ្ញុំរៀនពីតូចអីចឹងហាត់និយាយទៀតអញ្ចឹងទៅវាហើយបូកចូលគ្នាទាំងអស់អញ្ចឹងទៅដូចសភៅលោកគ្រូចែកឲ្យមកអញ្ចឹងខ្ញុំមិនអានតែអា chapter ដែលគាត់ឲ្យអានទេមិនអានតែជំពូកដែលគាត់ឲ្យអានទេគឺអានទៅមុខទៀតអានទៅមុខខ្លួនឯងទៅរហូតដល់ចប់អីអញ្ចឹងក៏នេះដែរអញ្ចឹងដូចយើងរៀននៅសាលាប៉ុណ្ណាហើយយើងទៅពេលទៅខាងក្រៅយើងខំប្រឹងរកអីដូចសារជាវរកអីផ្សេងទៀតអញ្ចឹងក៏បានឬក៏យើងអានហួសពីអ្វីដែលលោកគ្រូកំណត់អីទៀតឬក៏ស្រាវជ្រាវអីអនឡាញខ្លួនឯងអីអញ្ចឹងដែរវាអាស្រ័យលើឆន្ទៈរបស់យើងដែរដែលយើងរៀនភាសាហ្នឹងអញ្ចឹងបើយើងដាក់ចិត្តរៀនទៅខ្ញុំគិតថាចេះហើយវាមិនមែនអាស្រ័យលើយើងកើតមកមានដងរៀនឬក៏អីចឹងបើយើងខ្ជិលហើយបើយើងខ្ជិលវារៀនអត់កើតចឹងទោះជាយើងរៀនតាំងពីតូចក៏ដោយបើយើងអត់ដែរយកចិត្តទុកដាក់ទេគឺទៅវិញទៅមកលទ្ធផលយើងក៏មិនបានប្រសើរអីហ្មងដែរចាអញ្ចឹងអាស្រ័យលើឆន្ទៈដែលយើងមានដែរដូចខ្ញុំគិតថាអ្នកខ្លះគេរៀនអង់គ្លេសដូចរៀនធំហើយបានរៀនមែនប៉ុន្តែគេមានឆន្ទៈខ្លាំងចឹងទៅគេខំប្រឹងស្រាវជ្រាវអីខ្លួនឯងខំប្រឹងធ្វើអីលើសដល់លោកគ្រូដាក់ឲ្យទៀតខ្ញុំគិតថាគេនៅតែបានលទ្ធផលល្អជាងអ្នកដែលរៀនពីតូចហើយខ្ជិលអញ្ចឹងយើងប៉ុន្តែបើយើងរៀនពីតូចហើយយើងអាសាទៀតអាហ្នឹងវាកាន់តែជួយហ្មងដល់កន្លែងទៅមើលការសិក្សាបរិតាវិញឃើញមមាញឹកមែនតើមានការបែងចែកការវិភាគយ៉ាងម៉េចខ្លះទៅសម្រាប់ការរៀនទាំងភាសាអង់គ្លេសហើយនិងជំនាញដែលយើងរៀនបច្ចុប្បន្ននេះឥឡូវខ្ញុំចប់ពីអា ACE ហ្នឹងអញ្ចឹងណាប៉ុន្តែការដែលខ្ញុំប្រឡងហ្នឹងវាសំណាក់ដែរខ្ញុំពេលហ្នឹងអត់មានរៀនអីផ្សេងទៀតទេណាពេលហ្នឹងដូចវ៉ាកងអញ្ចឹងទៅខ្ញុំមានពេលផ្ដោតទៅលើអា IELTS ហ្នឹងបានល្អអញ្ចឹងហ្មងហើយបើតាមពិតខ្ញុំផ្ទាល់ខ្ញុំអត់សូវប៉ុណ្ណាខាងការអភិអីហ្នឹងដែរប៉ុន្តែខ្ញុំគិតថាបើយើងធ្វើអាការអភិហ្នឹងបានគឺល្អមែនតើព្រោះអារឿងបែងចែកពេលវេលាហ្នឹងគឺសំខាន់ណាស់ហ៎វាសំខាន់ដែរអញ្ចឹងខ្ញុំខ្លួនឯងហ្នឹងក៏កំពុងតែខំប្រឹងធ្វើម៉េចឲ្យខ្លួនឯងបង្កើតអាការអភិហ្នឹងឲ្យធ្វើទៅតាមវាឲ្យបានត្រឹមត្រូវតាមនេះអីចឹងតាមខ្លួនឯងកំណត់ទុកឲ្យបានល្អអញ្ចឹងចាអញ្ចឹងមានន័យថាការពីមុនរីតាអត់ធ្លាប់មានការវិភាគរៀបចំការវិភាគសម្រាប់រៀនទេខ្ញុំការរៀនវិទ្យាល័យខ្ញុំធ្លាប់នេះដែរដូចថ្ងៃនេះយប់នេះអញ្ចឹងរៀនមុខវិជ្ជាអីរំលឹកមេរៀនអីអញ្ចឹងទៅវាជួយអីខ្លះដល់យើងទៅនៅពេលដែលយើងបែងចែកពេលវេលាសម្រាប់រៀនសម្រាប់នៅជាមួយមិត្តភ័ក្តិឬក៏គ្រួសារអីដល់ពេលហ្នឹងយើងដឹងថាយើងធ្វើអីហ្មងអញ្ចឹងនេះសម្រាប់មិត្តភ័ក្តិឬក៏គ្រួសារអញ្ចឹងយើងចំណាយពេលដូចនៅមួយគាត់អីចឹងក៏បានល្អទៀតបើយើងអត់បែងចែកពេលវេលាត្រឹមត្រូវទេដូចមានអារម្មណ៍ថាសម្រាប់មកយើងអញ្ចឹងអត់ដឹងធ្វើអីមុនអត់ដឹងធ្វើអីក្រោយអញ្ចឹងខ្ញុំគិតថាអាបែងចែកពេលវេលាហ្នឹងសំខាន់មែនតើចំណាយពេលវេលាសម្រាប់អានសៀវភៅប្រហែលម៉ោងដែរក្នុងមួយថ្ងៃដូចពីមុនអញ្ចឹងខ្ញុំអានពីព្រឹកដល់ល្ងាចក៏បានដែរដូចអាហ្នឹងភាគច្រើនពេលដែលឈប់សម្រាកថ្ងៃឈប់សម្រាកអីអញ្ចឹងខ្ញុំមានពេលច្រើនអញ្ចឹងដូចចង្ការអានសៀវភៅរឿងអញ្ចឹងពីព្រឹកដល់ល្ងាចអញ្ចឹងទៅអង្គុយតែអានអញ្ចឹងទៅតែដល់ពេលថ្ងៃខ្លះរវល់អីអញ្ចឹងដូចចំណាយប្រហែលកន្លះម៉ោងឬក៏1ម៉ោងអីអញ្ចឹងអានអញ្ចឹងនិយាយទៅឲ្យតែបានអានយ៉ាងហោចណាស់ក៏2-3ទំព័រអីអញ្ចឹងទៅវាคล้ายជាទម្លាប់យើងអានយូរៗទៅបង្កើតជាទម្លាប់មួយអញ្ចឹងទៅវាល្អវាជួយយើងច្រើនចង់ត្រឡប់ទៅការបែងចែកពេលវេលាវិញធម្មតាយើងរៀនសៅរ៍ថ្ងៃច័ន្ទដល់ថ្ងៃសុក្រឬថ្ងៃសៅរ៍អញ្ចឹងយើងនៅតែសាលាទេក្រៅពីការសិក្សាពេលវេលានៅសល់ប្រហែលពីការអានសៀវភៅហ្នឹងយើងត្រូវនៅជាមួយមិត្តភ័ក្តិក្រុមគ្រួសារឬក៏នីតាធ្វើអីផ្សេងទៀតចានេះខ្ញុំនៅជាមួយមិត្តភ័ក្តិនិងក្រុមគ្រួសារដែរព្រោះខ្ញុំគិតថាបើគួយតែជំនុកហ៊ានពេកក៏វាមិនកើតដែរដូចយើងត្រូវការនិយាយលេងមួយគេដូចរំហាយកាយអីខ្លះអញ្ចឹងដែរពីព្រោះបើយើងអង្គុយតែរៀនពេកអត់ទៅនិយាយមួយគេមួយឯងនៅតែផ្ទះតិចដល់អញ្ចឹងទៅវាដូចដូចនៅសាលាអីអញ្ចឹងក៏ដោយនៅតែក្នុងថ្នាក់អានតែនេះអីពេកហើយបោះបង់មិត្តភ័ក្តិចោលអញ្ចឹងក៏វាអត់កើតដែរពីព្រោះយើងត្រូវការពួកគាត់ក្នុងជីវិតយើងអញ្ចឹងយើងមិនអាចបោះបង់គេចោលអញ្ចឹង
ចាជីវិតយើងត្រូវការមានតំណែងចាត្រូវការមានតំណែងជាមួយគេយើងមិនអាចនៅកណ្ដាលនៅម្នាក់ឯងបានកន្លងមកតកតងនឹងការរៀនសូត្រភាសាអង់គ្លេសនឹងធ្លាប់គិតថាខ្លួនឯងមានផលពិបាកអីខ្លះទេខ្ញុំកាលពីរៀនដំបូងភ្លាមបាក់ខាងរៀន pronunciation ដែរដូចខ្ញុំចាំថាជួបអ្នកគ្រូមួយដូចគាត់ប្រហាត់និយាយ pronunciation ហ្នឹងនិយាយឲ្យត្រូវអញ្ចឹងនិយាយទៅពុតពីនឹងមកអញ្ចឹងទៅតាំងពីនឹងមកខ្ញុំនិយាយរៀងត្រូវអញ្ចឹងទៅហើយការពីមុនហ្នឹងក៏ខ្ញុំមានបញ្ហាមួយ grammar ច្រើនដែរដូចសេពីច្រើនរៀងខុសអីអញ្ចឹងដែរអញ្ចឹងទៅរៀងដូចខឹងដូចអត់ចង់សរសេរដូចមានអារម្មណ៍ថាអត់ចូលចិត្តសរសេរដោយសារតែខ្លួនឯងអត់សូវប៉ិនខាង grammar អញ្ចឹងប៉ុន្តែដល់ពេលខ្ញុំអានយូរទៅហើយរៀនអង់គ្លេសកាន់តែយូរទៅវាកាន់តែភាសាជាងមុននេះអញ្ចឹងទៅហើយណាមួយឥឡូវខ្ញុំចូលចិត្តសរសេរមែនតើអញ្ចឹងគ្មានអ្វីបរិសុទ្ធជាងក្តីស្រឡាញ់របស់អ្នកចំពោះគ្រួសារឡើយដូច្នេះហើយអ្នកតែងតែផ្ដល់នូវអ្វីដែលល្អបំផុតទៅពួកគេអង្គរពូរ៉ូបរិសុទ្ធដោយក្តីស្រឡាញ់របស់អ្នកម្ដាយចំពោះកូនពីជួបផលពិបាកទាំងអស់ហ្នឹងហើយយើងមានដំណោះស្រាយអីខ្លះទៅដើម្បីជួយឲ្យវាមកល្អប្រសើរវិញក្រៅពីអានខ្ញុំធ្លាប់ទិញសៀវភៅ grammar មកធ្វើខ្លួនឯងដែរកាលហ្នឹងខ្ញុំទិញសៀវភៅដូចជា Macmillan book ហ្នឹងហើយខ្ញុំកាលហ្នឹងទៅបណ្ណាគារព្រមមើលសៀវភៅវេយ្យាករណ៍ណាដែលហ្នឹងហើយសៀវភៅវេយ្យាករណ៍អង់គ្លេសណាដែលយកមកហាត់ធ្វើខ្លួនឯងចឹងទៅវាវាជួយច្រើនដែរប៉ុន្តែថាយើងអនុវត្តបដាយើងរៀនបដាយើងស្រាវជ្រាវបដាអាវេយ្យាករណ៍អង់គ្លេសខ្លះវារៀងដូចណែស្មុគស្មាញដូចរៀងបាក់ចាប់វាដែរដូចវាមានអា present continuous present perfect អីចឹងជួនកាលទៅអាចវែងចឹងទៅប៉ុន្តែនៅឯការហ្នឹងខ្ញុំរៀងដូចវែងរវាងទាំងអស់ហ្នឹងពេកក៏សម្រាប់ចិត្តថាទិញសៀវភៅមកមើលទិញសៀវភៅមកធ្វើលំហាត់អីខ្លួនឯងចឹងទៅតាមរយៈបទពិសោធន៍ដែលរៀនជាមួយទាំងគ្រូខ្មែរហើយគ្រូបរទេសគិតថាគ្រូខ្មែរនិងបរទេសមួយណាពិបាកជាងឬក៏មួយណាដែលទទួលបានលទ្ធផលល្អជាងខ្ញុំគិតថាទៅតាមគ្រូដូចបើគ្រូអង់គ្លេសហ្នឹងគាត់បង្រៀនអត់សូវល្អដែរអញ្ចឹងក៏ចាប់មិនសូវបានអីអញ្ចឹងដែរហើយបើគ្រូខ្មែរខ្លះគាត់តង់គាត់វាមិនមែនដូច native អីហ្មងពេកប៉ុន្តែយើងស្ដាប់គាត់យល់គាត់បញ្យល់មេរៀនមកយើងចាប់បានស្រួលចាប់បានអីអញ្ចឹងក៏ឆាប់ចេះទៅតាមនឹងអញ្ចឹងទៅអញ្ចឹងវាអាស្រ័យលើគ្រូជានេះហ្មងប៉ុន្តែបើតកតងទៅនឹងការបញ្ចេញសលេងអាចគ្រូបរទេសគាត់ល្អជាងឬក៏គ្រូខ្មែរល្អជាងធម្មតា native វាធម្មតាបើគាត់ជា native ហើយគាត់បញ្ចេញសលេងហ្នឹងវាហ្នឹងហើយដូចកម្រិតដែលត្រូវហ្នឹងវាច្រើនជាងអញ្ចឹងណាតែមិនថាគ្រូខ្មែរគាត់បង្រៀនអត់កើតឬក៏អីអញ្ចឹងខ្ញុំគិតថានៅតែនេះគាត់ថា native speaker ធម្មតាជាភាសារបស់គាត់ហើយអញ្ចឹងគាត់អាចបង្រៀនយើងនិយាយបញ្ចេញសំឡេងហ្នឹងឲ្យឆាប់ឲ្យត្រូវជាងបើតាមរីតាផ្ទាល់គិតថាអាមុខវិជ្ជាណាដែលគួរតែដាក់គ្រូខ្មែរហើយផ្នែកណាមួយទៀតដែលត្រូវតែឲ្យគ្រូភាសាបរទេសគ្រូ native speaker ហ្នឹងគាត់ជាអ្នកបរិញ្ញាបត្រផ្ទាល់តែម្ដងដើម្បីឲ្យសិស្សងាយយល់ជាងគេថាវាអាស្រ័យលើសមត្ថភាពរបស់បើនិយាយពីគ្រូខ្មែរគ្រូខ្លះគាត់មានសមត្ថភាពខាងភាសាអង់គ្លេសហ្នឹងពីព្រោះពេលដែលគាត់ចេញពីមហាវិទ្យាល័យអីមកអញ្ចឹងគាត់មានកម្រិតអង់គ្លេសខ្ពស់គាត់ប្រឡងធ្វើគ្រូភាសាអង់គ្លេសអញ្ចឹងគាត់ប្រឡងបានបន្ទុកខ្ពស់អីអញ្ចឹងអត់មានហេតុផលអីដែលត្រូវដាក់គាត់ឲ្យពង្រៀនទេអញ្ចឹងបើគាត់មានសមត្ថភាពហើយគាត់មានឆន្ទៈពង្រៀនខ្លាំងអីអញ្ចឹងគាត់ពង្រៀនអង់គ្លេសក៏បានដែរអត់មានតោះខុសអីពីព្រោះគាត់មានសមត្ថភាពពិតរបស់គាត់មែនអញ្ចឹងខ្ញុំគិតថាឲ្យតែមានសមត្ថភាពគឺអាចពង្រៀនបានទាំងអស់
ចាក់ត្រឡប់មកការសិក្សារបស់រីតាវិញឃើញថារីតាចាប់យកជំនាញតំណែងនឹងសាកលនិគមនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញមូលហេតុអីបានជំរុញឲ្យរីតារៀនមុខជំនាញអស់ហ្នឹងសំខាន់បំផុតខ្ញុំចូលចិត្តសរសេរហើយចូលចិត្តដូចបង្កើតសាច់រឿងក្នុងក្បាលឬក៏ដូចប្រាប់ពីរឿងអ្នកដទៃអីអញ្ចឹងដូចខ្ញុំមានអារម្មណ៍ថាពេលដែលខ្ញុំចូលខាងមីឌៀអីចឹងទៅខ្ញុំមានឱកាសដូចចុះសម្ភាសគេយល់ដឹងពីដូចរឿងជីវិតរបស់គេអញ្ចឹងហើយកាន់តែយល់ដឹងពីសង្គមរបស់ខ្លួនឯងនេះទៀតអញ្ចឹងហើយខ្ញុំចង់សរសេរដូចពីបញ្ហាខ្លះក្នុងសង្គមអីអញ្ចឹងដើម្បីនេះដូចអញ្ចឹងទៅវាដោយការសរសេរទាំងអស់សម្រាប់ខ្ញុំចូលស្រឡាញ់ខាងហ្នឹងអញ្ចឹងទៅខ្ញុំគិតថាខ្ញុំអាចដល់ពេលចូលរៀនខាងប្រព័ន្ធផ្សព្វផ្សាយអញ្ចឹងទៅវាយ៉ាងត្រូវដែរអញ្ចឹងដោយសារតែចិត្តស្រឡាញ់ខ្លាំងឬក៏អាចគិតថាអាជីពនេះយើងអាចជួយសង្គមឬក៏ទីផ្សារការងារវាអំណោយផលដែរឬក៏គ្រាន់តែយើងចូលចិត្តការសរសេរទៅជំរុញឲ្យយើងរៀនទី1ខ្ញុំសំខាន់បំផុតសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តអាហ្នឹងហ្នឹងហើយដល់ពេលអារឿងការងារអីផ្សេងទៀតហ្នឹងគឺវាមកក្រោយសម្រាប់ខ្ញុំផ្ទាល់ខ្ញុំរើសអ្វីមួយខ្ញុំសំខាន់គឺខាងខ្លួនឯងចូលចិត្តខាងហ្នឹងសិនបានហើយខ្ញុំអារឿងគិតពីការទីផ្សារការងារឬក៏អីហ្នឹងខ្ញុំគិតក្រោយអាហ្នឹងខ្ញុំស្វែងរកក្រោយទៅតាមហ្នឹងអញ្ចឹងហ្នឹងហើយប៉ុន្តែខ្ញុំរើសអានេះដោយសារខ្ញុំស្រឡាញ់ជាងគិតពីទីផ្សារត្រឡប់មកការរៀនភាសាអង់គ្លេសហើយយើងតាមប្រឡងតេស្តសមត្ថភាពភាសាអង់គ្លេសនឹងបាន 8.5 វិញគិតថាខ្លួនឯងជាមនុស្សពិសេសជាងគេទេដោយសារតែរីតាទើបតែអាយុ17ឆ្នាំហើយអាចថាជាមនុស្សស្រីទៀតហើយវ័យក្មេងជាងគេទៀតដែលទទួលបានពិន្ទុថាអាចនិយាយថាមិនធ្លាប់មានពីមុនមកនៅកម្ពុជាជាងខ្ញុំគិតថាពីខ្ញុំគ្មានអីពិសេសអីជាងគេគ្រាន់តែថាខ្ញុំបានរៀនអង់គ្លេសបានយូរបានអានច្រើនអីអញ្ចឹងហើយខ្ញុំគិតថាបើអ្នកដទៃទៀតគេខំប្រឹងដែរគេក៏អាចធ្វើអញ្ចឹងបានដែរវាអត់មានអីដោយសារខ្ញុំតែម្នាក់ឯងអីគឺឲ្យតែយើងមានឆន្ទៈរៀនភាសាអង់គ្លេសហើយយើងខំប្រឹងចំណាយពេលវេលាដើម្បីរៀនវាខ្ញុំគិតថាអ្នកដទៃទៀតក៏អាចទទួលបានពិន្ទុ 8.5 អញ្ចឹងដែរប៉ុន្តែអ្នកខ្លះគាត់ខំប្រឹងប្រែងដែរនៅតែមិនទទួលបានលទ្ធផលដោយរីតាតែហេតុអីរីតាគិតថាខ្លួនឯងអត់មានអីពិសេសអត់មានអីអស្ចារ្យអត់មានមោទនភាពចំពោះខ្លួនឯងអញ្ចឹងធម្មតាមានមោទនភាពខ្លួនឯងដែរគ្រាន់តែថាខ្ញុំមិនគិតថាខ្ញុំអស្ចារ្យជាងគេអញ្ចឹងទេខ្ញុំអ្នកខ្លះគេខំប្រឹងដែរហើយមិនទាន់ដល់កម្រិតហ្នឹងមែនប៉ុន្តែទៅមុខទៀតខ្ញុំជឿថានៅតែអាចបានអញ្ចឹងពីព្រោះខ្ញុំខ្លួនឯងខ្ញុំចំណាយពេលអស់ច្រើនឆ្នាំដែរហ្មងនេះដូចប្រហែលជា10ឆ្នាំជាងហើយមកដល់សប្តាហ៍ថ្ងៃនេះអញ្ចឹងអ្នកដែលខំប្រឹងហ្នឹងគឺល្អមែនតើពីព្រោះគេមានឆន្ទៈរៀនស្រាប់ហើយហ្នឹងអញ្ចឹងរយៈពេលបើចំណាយរយៈពេលកាន់តែយូរជាងហ្នឹងទៅទៀតទៅខ្ញុំគិតថាគេអាចទៅដល់គោលដៅរបស់គេគ្រាន់តែថាវាត្រូវការពេលយូរបន្តិចអញ្ចឹងមិនត្រូវដូចនេះកុំអន់ចិត្តនឹងខ្លួនឯងអីខ្ញុំគិតថាមានឆន្ទៈហ្នឹងគឺសំខាន់ខ្លាំងណាស់គឺដូច step ទី1ទៅហើយដែលថាឲ្យយើងរៀនភាសាអង់គ្លេសបានល្អអញ្ចឹងនេះត្រូវការតែពេលបន្ថែមទៀតត្រូវការពេលវេលាហើយការខំប្រឹងប្រែងទៅចាជាសំណួរចុងក្រោយរីតាមានអ្វីផ្ដាំផ្ញើទៅនិស្សិតឬក៏យុវជនផ្សេងទៀតទេដោយសារតែអ្នកទាំងអស់នោះសុទ្ធតែចង់បានលទ្ធផលល្អដូចរីតាដែរចាចុងក្រោយខ្ញុំគាត់ថាតែខំប្រឹងរៀនចឹងទៅហើយកុំអន់ចិត្តពេលដែលអត់បានលទ្ធផលភ្លាមដែលខ្លួនឯងគិតទុកអីចឹងគឺទុកពេលវេលាឲ្យវាទៅមុខចឹងទៅកាន់តែយូរចឹងទៅយើងនៅតែចំណាយពេលរៀនភាសាអង់គ្លេសទៀតចឹងទៅហើយនៅឲ្យខំប្រឹងអានឲ្យបានច្រើនស្ដាប់ឲ្យបានច្រើនហើយយើងអាសានិយាយមួយលោកគ្រូឬក៏មិត្តភ័ក្តិនៅពេលដែលយើងអាចនិយាយបានចឹងហើយឬក៏និយាយតែម្នាក់ឯងក៏បានហាត់និយាយខ្លួនឯងអីចឹងទៅហ្នឹងហើយស្រាវជ្រាវអីបន្ថែមខ្លួនឯងឬក៏ហ្នឹងហើយស្រាវជ្រាវអីបន្ថែមខ្លួនឯងអីចឹងទៅគឺនឹងបានលទ្ធផលល្អទៅមុខអរគុណច្រើនរីតាចាអរគុណគ្មានអ្
អ្វីបរិសុទ្ធជាងក្តីស្រឡាញ់របស់អ្នកចំពោះគ្រួសារឡើយដូច្នេះហើយអ្នកតែងតែផ្ដល់នូវអ្វីដែលល្អបំផុតទៅពួកគេអង្គពូរ៉ូបរិសុទ្ធដោយក្តីស្រឡាញ់របស់អ្នកម្ដាយចំពោះកូន